វើកសេនាគុនខ្មែរយ័ន8ទិសគូពិសេសទី3ទឹកទី1បាទគូពិសេសទី3ទឹកទី1ចូលដៃតោះអូនលេងកាចកាចទៅតោះនៅវាយលុំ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 នឹងថ្ងៃណាឡើងដល់គូឯងទៀតតោះហើយមួយតាត់កាប់មកវិញរបស់មនវ៉ានីវាយជោគបាពួររបស់សេសរ៉ាន់ញ៉ាក្តីនឹកលឹកទៅដល់លោកគ្រូតាសេកំសនផងតាត់ជើងក្រោមរបស់សេសរ៉ាន់តាត់ជើងក្រោមបេះបន្តិចផុតបានហើយបេះជើងក្រោមមួយរបស់សេសរ៉ាន់ແຮ່ຖ້າກັກກົນລຸມຊ່ວຍແມດກັກກົນລຸມຊ່ວຍແມດກັກຕະຫຼາດຊອກມາໄວ້ຍ້າມួយຂອງເສດສຣັນກັບຈື່ງກ້ອມກັບກົນລຸມຊ່ວຍແມດໄວ້ແນ່ບັດກາຍມួយສຽງຊາບຂອງມອນວານີໂອ້ຍກັບກົນລຸມລຸມດຳເນື້ອແຕ່ມັນຕ້ອງຖືໃຫ້ບານດີបាត់ជើងក្រោមមួយរបស់សេសរ៉ាន់ទាត់ជើងក្រោមរបស់សេសរ៉ាន់មនវ៉ានីអត់ទាន់សងទេទាត់មួយម្នាក់លើកស្មងបាំងបច្ច្រាស់គេហៅថាមេខ្វែងទាត់ខាងលើមួយដៃទាត់ខាងលើវិញសងតាចូលវាយបានម្ដាយទៀតចូលកាប់មួយទាត់មួយចូលមួយវិញកាប់ខាងលើរបស់មនវ៉ានីទាត់ខាងលើរបស់សេសរ៉ាន់សេសរ៉ាន់ក៏ភួនជើងធំធំមនវ៉ានីបើកស្លាបបើកពេលដូចពស់វែកបើស្មារបស់គាត់ទុតជើងក្រោមបណ្ដាប់ដៃរបស់សេសរ៉ាន់សេសរ៉ាន់ទាត់ខ្លាំងខ្លាំងមនវ៉ានីពីរជើងខ្លាំងខ្លាំងមកវិញតោះវាយតែ5ទឹកទេបាទតិចច្រឡំតែវាយ7ទឹកអីទៅបាទតោះតាគុណខ្មែររបស់យើងវាយតែ5ទឹកអីទៅហើយមួយរបស់សេកសរ៉ាន់ហើយមួយរបស់សេកសរ៉ាន់ម៉នវ៉ានីដាក់មួយវិញធុនបាទឡើងមកវាយអាទៅទៀតមួយជើងរបស់សេកសរ៉ាន់មនវ៉ានីនៅតែញញឹមរក្សាជំហរប៉ាប់ប៉ាប់មួយទៀតកាប់ជើងក្រោមសងមកវិញចិត្តចប់ទឹកទី1បាត់ហើយចប់ទឹកទី1វើកសេនាគុនខ្មែរយ័ន8ទិសគូពិសេសទី3ទឹកទី2កាប់ជើងក្រោមតែមួយដាក់ចូលគាត់ជើងក្រោមធាក់មួយប៉ាត់កាប់ជើងក្រោមគាត់មួយទៀតពីរដៃចូលមកកែងវិញអត់អើយ
ួយទៀតបត់ជើងក្រោមបត់ជើងក្រោមមួយដើរចូលទាត់ជើងក្រោមទាត់សងមកវិញរបស់មនវនីទាត់បាត់ទៅផាច់មកអីអើយអេយកូនេះតិចអត់ចាប់ទឹកតិចទៅទឹកជើងក្រោមហ្នឹងចាប់ទាញមកហើយទាញមកហើយទាញមកជង្គង់របស់មនវនីហាកែងបានអត់អត់វាយគេវាយរកកន្លែងវាយអត់ឃើញទាត់ជើងក្រោមរបស់មនវនីសេងសរ៉ាន់កណ្ដាប់ដៃផុតទាត់ជើងក្រោមរបស់មនវនីបោះជង្គង់អើយកាត់ជើងក្រោមបេះកែងមួយអីចាអើគេលេងកែងសព្រះរៀមជង្គង់វែងកាត់ត្រាច់សនៅចិត្តពីដៃរបស់សេងសរ៉ាន់ទាត់ជើងក្រោមរបស់មនវនីហ៊ឹបទាត់ជើងក្រោមរបស់សេងសរ៉ាន់ទាត់ជើងក្រោមរបស់មនវនីទាត់សងវិញទាត់សងទៅវិញកាប់គល់រំជួយម៉ែតកាប់គល់រំជួយម៉ែតចាក់ជង្គង់ជង្គង់ចាក់សោជាប់ចាក់ជង្គង់មួយអញ្ញាកដាលម៉ាក់សមឿនមកបាយចេញទាត់មួយជើងទាត់ជើងក្រោមទៅហើយបេះជើងក្រោមអីចាស់ជើងរបស់សេងសរ៉ាន់ឡើងក្រោមជើងរបស់មនវនីឡើងជួមណែម្នាក់ចេញជើងម្នាក់ចេញដៃចាប់ជាប់រូកែងបានទេរូកែងបានកែងកែងកែងធ្វើមកទៀតចាក់ជង្គង់យ៉ាកដាលមកបាយចេញសិនអត់អីទេដើរចូលដើរចូលទាត់មួយជើងទាត់ទៅទាត់មកដៃពីរដៃទាត់ជើងក្រោមរបស់មនវនីទាត់មួយជើងរបស់សេងសរ៉ាន់កាប់ត្លាចកាប់ជើងក្រោមរបស់មនវនីកាប់គោរំជួយមេសព្រះរៀមរបស់សេងសរ៉ាន់ជាប់ទឹកទឹកទី2វើកសេនាគុនខ្មែរយន8ទឹះគូពិសេសទី3ទឹកទី3បាទជាប់គូនេះទៅចូលដល់គូអន្តរជាតិហើយបាទគោរពផ្ញើជូនការប្រកួតនេះជូនទៅដល់អ្នកមីងម៉ាប់ក៏ដូចជាគោរពផ្ញើជូនទៅដល់អ្នកម៉ែផងដែរជូនពរឲ្យអ្នកមីងម៉ាប់ជូនពរអ្នកម៉ែទទួលបាននូវសុខភាពល្អទេវតាតាមថែរក្សាតោះពេញលេងហើយតោះចូលហេកែតួភីសម្រួចស្នែងចិត្តធ្រាក់ទល់អីអ្ហាម៉េចម៉េចម៉េចកាប់ជើងក្រោមចូលហេជង្គង់កែងសងទៅវិញកែងសងទៅវិញជង្គង់បាទបាទលោកអញ្ញាកដាប្រាប់ឲ្យហាមចាក់ខាងក្នុងអាហាមចាក់ផ្លូវក្នុងហាមចាក់ខាងក្នុងផ្លូវទុកអាញាកដាលអ្នកចាក់ទាត់ជើងក្រោមអូយទាត់សងវិញកែងទៅកែងមកអីចាស់សព្រះរៀបអត់ចេញទាត់ជើងក្រោមកាប់កាប់ទៅកាប់មកអូយបាត់សងវិញអត់នៅទេគូនេះអត់នៅទេកាប់ជើងក្រោមកាប់គោរំជួយម៉ែមានលោហិតទេសោព្រះរៀមស្កែងនឹងស្ទាំងឆាប់អត់ចេញទៀតសេងសរ៉ាន់កាប់ជើងក្រោមបាល់របស់មនមនីកាប់តឡាចរបស់សេងសរ៉ាន់មនមនីដើរចូលហើយបញ្ញាប់វាយបោះទេអត់វាយលុំលុំបញ្ញាប់វាយបោះទេច
ាក់ជង្គង់ជង្គង់ជង្គង់របស់សារ៉ាន់ជង្គង់របស់សារ៉ាន់កែងរបស់មនវណ្ណីជង្គង់របស់សារ៉ាន់ជង្គង់របស់មនវណ្ណីបាទវាយលឿនលឿនបញ្ញាវាយបោះទេបើមិនចឹងអូយលោហិតហោហើយបាទលោហិតហោចេញពីសេសារ៉ាន់ហើយបតកែងស្ទាំងឆាមួយកាប់ត្លាចកាប់គល់រុំជួយមេសងមកវិញចាប់បានទាញមកចាក់ជង្គង់មួយលោហិតហោហើយមនវណ្ណីដាក់ចូលវាយចូលបាពុះបតកែងមួយរបស់សេបាទរបស់អ្នកកណ្ដាប់ដៃរង្វង់ប្រច័ន្ទរបស់សេសារ៉ាន់ទាត់មួយជើងរបស់សេសារ៉ាន់ទាត់ជើងក្រោយរបស់មនវណ្ណីទាត់មួយជើងរបស់សេសារ៉ាន់កណ្ដាប់ដៃទៅមកកែងរបស់មនវណ្ណីកែងរបស់មនវណ្ណីដើរចូលមកវិញកណ្ដាប់ដៃរបស់សេសារ៉ាន់វាយរបស់មនវណ្ណីវណ្ណីនៅតែដើរចូលសេសារ៉ាន់ទាត់ជើងក្រោយរបស់មនវណ្ណីកណ្ដាប់ដៃរបស់សេសារ៉ាន់ហូលោហិតឲ្យសេសារ៉ាន់ហើយអតុលមួយកណ្ដាប់ដៃរបស់សេសារ៉ាន់សព្រះរៀមកាប់ត្លាចកាប់មួយកែងទៀតអូយចូលមួយបាត់ទឹកទី3ពើកសេនាគុនខ្មែរយន8ទឹះគូពិសេសទី3ទឹកទី4ដើរចូលទាត់មួយជើងរបស់សេសារ៉ាន់ទាត់ពីរជើងរបស់សារ៉ាន់ទាត់មួយជើងសងមកវិញទាត់មួយជើងទៀត3ជើងកន្លែងដដែលដើរចូលទាត់មួយជើងរបស់សារ៉ាន់អូយពេញល្អសិតតែបន្ទុកទាត់មួយជើងផុតបាត់បាទមនវណ្ណីឆាចេញមួយទាត់មួយជើងរបស់សេសារ៉ាន់ដើរចូលទាត់មួយជើងរបស់សេសារ៉ាន់កណ្ដាប់ដៃរបស់សេសារ៉ាន់ពីរដៃរបស់សេសារ៉ាន់បោះជង្គង់របស់សេសារ៉ាន់មនវណ្ណីអត់ទាន់បានមួយដៃទេដឹកនេះបាទកន្លែងទៅដើរចូលអ្នកបាត់ដៃបាត់ទាត់កាត់ទាត់ជើងក្រោមទាត់សងទៅវិញអាសេសារ៉ាន់ថយតែថយវាយមនវណ្ណីដើរចូលមួយដៃទៀតវាយឯងវាយឯងអញ្ញាកដាទួបាទទួវាយអត់ទាត់មួយជើងអាទាត់សងទៅវិញមើលដូចគ្នាមើលចាញ់ជ្រះឲ្យដឹងមើលបាទបច្ចអើយអើយទាត់មួយជើងបាទទាត់មួយជើងទៀតរបស់សេសារ៉ាន់ឆក់មួយដៃអត់ត្រូវរាក់ទុលមួយរបស់មនវណ្ណីដើរចូលដើរចូលកັບជើងក្រោមរបស់សេសារ៉ាន់អ្នកសៀមរាបមួយជាមួយនឹងអ្នកច្បារអំពៅអ្នកប្រេកឯងជាប់ស្មងវាយជើងបាពួររបស់សេសារ៉ាន់ទាត់ជើងក្រោមរបស់មនវណ្ណីទាត់មួយជើងរបស់មនវណ្ណីកណ្ដាប់ដៃរបស់សេសារ៉ាន់រង្វង់ប្រច័ន្ទរបស់សេសារ៉ាន់ទាត់ជើងក្រោមទាត់ខាលើអត់ដល់ទាត់ខាលើដល់វិញមួយដៃវាយបាពោះពីរដៃហេអតុលបាទអាញាកដាលម៉ាក់សមឿនស្រ័យតវាយ
តាត់មួយជើងតាត់ជើងក្រោមអើយកាប់ជើងក្រោមមួយជើងមួយជើងធួនណាចូលមិនអាចកាប់ជើងក្រោមជាប់ប្រាស់កណ្ដាប់ដៃរវងប្រច័ន្ទកាប់មួយជើងទៀតរបស់សេងសរ៉ាន់តាត់ជើងក្រោមអាយ៉ាស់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 តាត់ជើងក្រោមអើយតាត់មួយជើងផុតបាត់អូយប្រខាន់ពូសេឡាអត់ត្រូវចាស់ទាត់ជើងក្រោមទាត់សងមកវិញចាក់ជើងគោទឹកទី4សេនាគុនខ្មែរយន8ទឹះគូពិសេសទី3ទឹកទី5ជាទឹកប្រាច់ព្រាត់បាទទឹកទី5ដែលជាទឹកប្រាច់ព្រាត់តោះណាណាខ្លាំងជាអ្នកឈ្នះចូលពីមាត់មនេះចូលដៃរបស់សេងសរ៉ាន់ដៃរបស់សេងសរ៉ាន់3ដៃចូលមកដៃវិញរបស់មាត់មនេះកាត់មួយជើងកាត់មួយជើងសងវិញចាក់ជើងពីមាត់មនេះជង្គង់មាត់មនេះជង្គង់របស់សេងសរ៉ាន់អញ្ញាក្រាមបាក់សមឿនញ៉ែចេញមួយសិនទឹកទី5ហើយតាវាយបានច្រើនបន្ទុះពេញពេញឈ្នះវាយបានតិចបន្ទុះអត់ពេញចាញ់ទៅអើយអត់អីទេអញ្ញាកដាលឿនណែអញ្ញាកដាគុណភាពអាកែងរបស់ម៉ាន់មនីដៃរបស់ម៉ាន់មនីបាត់បែកទឹករាក់ទួលរបស់ម៉ាន់មនីបាទមួយជើងរបស់ម៉ាន់មនីមួយជើងផលរបស់សេងសរ៉ាត់បច្ឆាកលែងខ្លួនកាប់សងវិញរបស់ម៉ាន់មនីជោគជលកាប់ជើងក្រោមកាប់គល់រំជួយម៉ែកឆក់សអនៅចិត្តមួយបែកលោហិតអាចឡាប់បែកលោហិតបែកពីលើចិញ្ចើមបែកធំណាចុងទឹកទី5ទាត់មួយជើងអើយអើយបើអត់គេងទេអមាញ់មិនអញ្ញាកដាលអូយមកបែកចុងទឹកឯនេះវិញធ្លាក់តបភ្នែកបាត់ហើយចាំមើលសិនអញ្ញាកដាលឲ្យប្រកួតទៀតឬក៏មិនបាទតាន់ដឹងទេប្រជុំឬក៏វាយញ៉ាកណ្ដាវាយតប្រគួតបន្តតាន់មួយជើងបាទយកផត់មួយសព្រះរៀបចូលមកវិញចាក់ជង្គង់របស់ម៉ាមនីជង្គង់របស់សារ៉ាន់កែងសងមកវិញដែរមួយដៃរបស់សេសារ៉ាន់ដៃរបស់សេសារ៉ាន់កណ្ដាប់ដៃរបស់ម៉ាមនីមួយដៃរបស់ម៉ាមនីមួយទេមួយទៅមួយមកបាត់ពីរដៃអត់ទៅអូយសេងចរ៉ាន់បែកពីលើតបភ្នែកខាងស្នាមចាក់ជង្គង់ខាងនេះទៅទៀតហើយអកាប់ជើងក្រោមមួយដៃមួយជើងទៀតអូយមាត់មនេះមកមកឈុតកែងបាត់ទាំងឆាបរបស់សេងចរ៉ាន់ហឺអត់ទេកុសលអញ្ញាកដាលសុំពេលឲ្យលោកគ្រូពេទ្យជួយមើលសិនប្រគួតបន្តវាយទៀតបាទអត់អីអូយបែកវិញទៅដឹងអត់ទាន់ទេពីរដៃរបស់សេងសរ៉ាន់មួយដៃរបស់ម៉ន់មនេះមួយដៃវិញសងចូលដៃទៅកែងតិចបែកមកបន្លោះទៀតអសេងសរ៉ាន់មានអីសងវិញកែងស្ទៀងឆាបអត់ចូលម៉ន់មនេះទាត់បញ្ជើទាត់សងទៅវិញអូយអ្នកទាំងពីរអត់វាយអត់វាយដល់ទៅពេលវាយវាយមិនអោទៅចិត្តអើទាត់មួយជើងកណ្ដាប់ដៃទាត់សងចាប់បានចាក់ជង្គង់ចាក់ជង្គង់ពីម៉ូមនីអើច
ិត្តចាប់តកាយនៅសាលតែអសុំម្នាក់មកក្បាច់ចុងក្រោយមកតាអាតាបានហើយប៉ណ្ណឹងចាប់ទឹកទី5អូឡងណាខៀវក៏ហមមកបានបាទនេះបើលោកកញ្ញាកណាចាប់ទាញចូលមកវិញអោបោកមកឯងពីសេសរ៉ាន់អត់ចំបាទទាត់ពីប៉ានីបាទទាញមកហើយអ្នកឲ្យទឹកបង្គោលខៀវអស់សំណោចបាទពីសេសរ៉ាន់ទាត់ជើងក្រោមប៉ានីវាយស្ដាំទាត់ឆ្វេងចូលឲ្យបោះកែងបានឆ្វេងមួយទៀតនេះកែងរបស់កីឡាករបងកូក្រហមមនវណ្ណីទីណាកីឡា